ះសមុទ្រដែលល្បីថាជាកោះខ្មោចបច្ចុប្បន្នគឺជាកន្លែងទាក់ទាញភ្ញៀវទេសចរបំផុតនៅក្នុងខេត្តកោះកុងសមុទ្រមានឈ្មោះដើមថាកោះខ្មោចដែលមានទីតាំងស្ថិតនៅក្នុងឃុំកោះស្ដាច់ស្រុកករីសាគរខេត្តកោះកុងមានចម្ងាយប្រមាណនឹង250គីឡូម៉ែត្រពីរាជធានីភ្នំពេញនិង140គីឡូម៉ែត្រពីក្រុងខេមរភូមិន្ទនៃខេត្តកោះកុងយោងទៅតាមការបង្ហោះដោយក្រសួងទេសចរកម្ពុជាកាលពីពេលថ្មីៗនេះគឺបានណែនាំតំបន់សក្តានុពលបែបសមុទ្រដ៏ស្រស់ត្រកាលមួយកន្លែងទៀតដែលស្ថិតនៅក្នុងតំបន់កោះស្ដាច់គឺកោះសមុទ្រដែលពីមុនគេនិយមហៅកោះនេះថាកោះខ្មោចកោះសមុទ្រព័ទ្ធជុំវិញដោយរុក្ខជាតិខៀវស្រងាត់ពេញលើផ្ទៃកោះឆ្នេរខ្សាច់ល្អស្អាតដាច់គេអមជាមួយនឹងខ្យល់អាកាសត្រជាក់បរិសុទ្ធមានទាំងរីសតតូចធំនៅទីនោះជាច្រើនថែមទាំងអនុញ្ញាតឲ្យភ្ញៀវទេសចរអាចបោះតង់សម្រាកបានដោយខ្លួនឯងទៀតផងភ្ញៀវទេសចរទាំងអស់ក៏អាចមុជទឹកមើលទិដ្ឋភាពក្រៅបាតសមុទ្រដ៏ស្រស់ស្អាតដូចជាផ្កាថ្មនិងរីករាយជាមួយនឹងសកម្មភាពជាច្រើនទៀតដូចជាស្ទូចត្រីជិះកាយ៉ាក់ញ៉ាំអាហារសមុទ្រឆ្ងាញ់ៗជាដើមកោះសមុទ្រគឺពិតជាស័ក្តិសមណាស់សម្រាប់អ្នកដែលស្រឡាញ់ភាពស្ងប់ស្ងាត់ធម្មជាតិស្រស់ស្រាយដើម្បីសម្រាកលំហែកាយក្រៅពីម៉ោងការងារក៏ដូចជារក្សាបាននូវឯកជនភាពដែលក្រុមគ្រួសារមិត្តភ័ក្តិដែលគូស្នេហាអាចមកលេងកម្សាន្តនិងប្រារព្ធពិធីជប់លៀងផ្សេងៗភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិបន្តពីបានមកលេងនៅលើកោះនេះហើយក៏តែងតែលន់មោទសរសើរគ្រប់ៗគ្នាពីភាពល្អឯកនៃកោះមួយនេះផងដែរ